បងឯងឲ្យលុយទៅវាបងឯងត្រូវតែរើកង្វិចទៅនៅជាមួយវាហើយខ្ញុំនឹងកូនក៏មិនរាប់រស់បងឯងដូចគ្នាបងឯងយកលុយរបស់ខ្ញុំនេះចិញ្ចឹម3អ្នកក្បាលម៉ែកូនវានេះរាប់ឆ្នាំហើយណាហើយចាប់ពីពេលនេះតទៅខ្ញុំត្រូវធ្វើអីដែលខ្ញុំចង់ធ្វើហើយបងឯងក៏ស្គាល់ដែរថាខ្ញុំនេះគឺជាមនុស្សបែបណាហើយចរិតបែបណាបងសោទៅវិញទៅកូនហើយឈប់មកទៀតពុកក៏ឈប់នៅខាងណាពុកទៅនៅម្ពឹងហើយហើយឈប់គិតថាពុកនេះជាពុករបស់ពួកឯងទៀតពួកឯងចាត់ទុកថាគ្មានពុកម្នាក់ឯងចុះហើយខ្ញុំហើយអត់បានជាឈាមរបស់ពុកទេតើពុកក៏មានកូនពុកដែរបានហើយទៅវិញហើយកុំឈប់ក៏ដើរបន្តកុំឈប់បើដួលហើយត្រូវក្រោងឈរមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូស៊ូស៊ូក្រុមយ៉ាងនឹងល្អប្រសើរកុំឈប់កុំចង់ចាញ់ផ្លូវជីវិតកុំឈប់ហើយត្រូវក្រងដាលឆ្លងកាន់រឿងជាច្រើនអំប្រសាំងជាអ្នកជូនដំណាត្រូវប្រាពេលវេលាឲ្យមានន័យដួលនៅកន្លែងណាត្រូវងើបនៅកន្លែងនោះកុំឈប់ឲ្យសង់បោះបង់គឺគ្មានដំឡៃទោះជើងដើរមិនបានឆ្ងាយដូចគេចុំហ៊ានប៉ាត់មានណៃទោះមួយចុំហ៊ានខ្ញុំមកខ្លីតែខ្ញុំមិនចូលចាញ់កុំឈប់សម្រាប់ខ្លួនឯងជាណិនកុំឈប់ដាស់សិនតែងពេលគេបចាញ់ទូគេព្យាយាមទាញតែខ្ញុំឲ្យថយក្រោយវិញមិនចាញ់ខ្ញុំត្រូវឈ្នះដែរតែមុំម៉ែពួកឯងជាម៉ែមិនបានកើមកម៉ែដឹងថាបង្កើតពួកឯងមកវាពិបាកបែបនេះម៉ែមិនបង្កើតពួកឯងមកទេម៉ែខ្ញុំសុំទោសខ្ញុំដឹងថាម៉ែពិបាកប៉ុន្តែគ្រប់បញ្ហាទាំងអស់សុទ្ធតែមានតណ្ដោះស្រីចឹងម៉ែនៅមើលអណ្ដាណាម៉ែចាំខ្ញុំអ្នកទៅរកលុយវិញណាម៉ែកូនទៅចុះតែត្រូវតែជួយប្អូនឲ្យបានណាកូនណាវាជាក្តីស្រឡាញ់ដែលបងទុកខ្ញុំត្រូវតែយកវាទៅលក់ដើម្បីជួយកូនយើងប
អូចាំងាប់ម៉ែណាចាំងាប់មែនបើឯងចាំងាប់មិនក៏មិនទៅប្រកាច់រកកន្លែងផ្សេងងាប់ទៅរូបរាងរបស់ឯងនេះវាមិនសមមកងាប់នៅក្នុងមុខឡានរបស់យើងទេពុកពុកជួយអណ្ដាផងណាពុកណាពុកណាជួយអណ្ដាផងពុកអណ្ដាខារីគូដាខនឈាមស្គនណាពុកត្រូវជូនទៅប៉ាធំមកពុកហើយខ្ញុំហើយនឹងម៉ែអត់មានលុយទេពុកជួយពួកខ្ញុំផងណាណាពុកណាខ្ញុំសុំវោពុកអូនឯងរលុយអញ្ចឹងហ៎ហ៎អូតាមប៉ិតទៅណាពពកប្រពន្ធចង់វាថោកទៀតណាវាប្រាគ្រប់ល្បិចកលទាំងអស់ដើម្បីមកយកលុយរបស់គេយើងប្រាប់ឯងទៅណាយើងប្រាប់ឯងឲ្យដឹងទៅយើងមិនអឹងម៉ែនឹងឯងទេមកបើកជញ្ជក់យកលុយយើងមកកាក់មិនសេតទៅទៀតទេហើយថ្ងៃនេះយើងក៏មិនឲ្យលុយទៅឯងដែរបងឯងក៏អញ្ចឹងដែរបើបងឯងឲ្យលុយទៅវាបងឯងត្រូវតែរើកង្វិចទៅនៅជាមួយវាហើយខ្ញុំនឹងកូនក៏មិនរាប់រស់បងឯងដូចគ្នាបងឯងយកលុយរបស់ខ្ញុំនេះចិញ្ចឹម3អ្នកក្បាលម៉ែកូនវានេះរាប់ឆ្នាំហើយណាហើយចាប់ពីពេលនេះតទៅខ្ញុំត្រូវធ្វើអីដែលខ្ញុំចង់ធ្វើហើយបងឯងក៏ស្គាល់ដែរថាខ្ញុំនេះគឺជាមនុស្សបែបណាហើយចរិតបែបណាបងសោតើវិញតើកូនហើយឈប់មកទៀតពុកក៏ឈប់នៅខាងណាពុកទៅនៅម្ពឹងហើយហើយឈប់គិតថាពុកនេះជាពុករបស់ពួកឯងទៀតពួកឯងចាត់ទុកថាគ្មានពុកម្នាក់ឯងចុះហើយខ្ញុំហើយអណ្ដាជាឈាមរបស់ពុកដែរតើពុកក៏មានកូនពុកដែរបានហើយទៅវិញអូគូលែន
ឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកនៅនៅកន្លែងណាត្រូវងើបនៅកន្លែងនោះសូមចូលរួមរំលែកទុក្ខផងចឹងចឹងហ្នឹងជាប់លេខមួយរាល់ខែនេះអ
អរគុណណាអូនដាដែលមករួមដំណើរជីវិតជាមួយបងតួអូននៅលើពពកអូនសម្លឹងចុះមកក្រោមអូននឹងឃើញបងអូននៅលើនោះអូនធ្វើជាកូនពពកដូចដែលអូនចង់ធ្វើបងស្រឡាញ់អូនបងអូនស្រីរបស់បងប្រហែលជាដាគេអស់កម្មពីរបស់គេហើយអូគូលែនទឹករ៉ែធម្មជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាទីស្រឡាញ់របស់អ្នកលូនៅកន្លែងណាត្រូវងើបនៅកន្លែងនោះអំពូចង់ផលរបស់ខ្ញុំខប់ខប់ស្រាប់បានអត់ញុំឃើញម៉ែអញ្ចឹងញុំពិបាកចិត្តជាងម៉ែទៀតណាម៉ែរឿងវាហួសអស់ហើយពពកហ្នឹងក៏វាមិនអាចខ្មៅរហូតដែរពួកយើងត្រឡប់ទៅដូចមុនណាម៉ែណាយើងដឹងថាមនុស្សយើងនេះវាគ្មានបានការមិនឯងខ្មាស់គេមែនដែលមានម៉ែដូចជាយើងនេះគឺក៏ឯងចង់ឲ្យយើងនេះងាប់តាមប្អូនឯងហ៎បើឯងខ្មាស់គេឯងចេញពីជីវិតយើងទៅហើយទៅរស់នៅជាមួយពុកឯងទៅមិនបាច់ខ្វល់យើងយើងងាប់ថ្ងៃណាវាជារឿងរបស់យើងទៅទៅចេញឆ្ងាយទៅចេញឆ្ងាយពីជីវិតយើងទៅចេញទៅម៉ែខ្ញុំសុំបងជួយកត់ចង្កៀតទៅណាម៉ែណាម៉ែក៏ដឹងថាខ្ញុំស្រឡាញ់ម៉ែហើយខ្ញុំព្រមធ្វើគ្រប់យ៉ាងដើម្បីម៉ែឲ្យតែម៉ែសប្បាយចិត្ត
ខ្ញុំសុំចិត្តធ្វើអីទាំងអស់ដើម្បីឲ្យម៉ែញោមមកវិញត្រឡប់ទៅដូចពីមុនវិញទៅណាម៉ែណាទៅបានហើយឲ្យចាញ់ទៅឯងកុំមកខ្វល់ជាមួយមនុស្សមិនបានការដូចយើងចាញ់ទៅចាញ់ឆ្ងាយទៅខ្ញុំសុំបងម៉ែម៉ែខ្ញុំកាត់ចង្កៀងណាម៉ែសុំបងណាម៉ែបានហើយឯងចាញ់ទៅបើឯងមិនចង់ឲ្យយើងកាត់ចង្កៀងទៅឯងចាញ់ទៅឯងចាញ់ទៅចាញ់ឆ្ងាយទៅបសោទៅវិញទៅកូនហើយឈប់មកទៀតពុកក៏ឈប់នៅខាងណាពុកទៅនៅម្ពឹងហើយហើយឈប់គិតថាពុកនេះជាពុករបស់ពួកឯងទៀតពួកឯងចាប់ទុកថាគ្មានពុកម្នាក់ឯងចុះហើយខ្ញុំហើយអត់ណាជាឈាមរបស់ពុកដែរតៃពុកក៏មានកូនពុកដែរបានហើយទៅវិញហើយពុកជួយយកក្តីសុខខ្លួនឯងហើយជួយពុកមានចិត្តល្អថាពួកខ្ញុំពីរនាក់នេះក៏ជាសាច់ឈាមមកពុកដែរណាមកពុកមិនអណិតស្រឡាញ់ពួកខ្ញុំក៏ពុកគួរតែកិតអណិតដល់ម៉ែដែរថាម៉ែនេះក៏ស្រឡាញ់ពុកមិនណាពុកធ្លាប់សន្យាមួយម៉ែគេខ្លះហើយធ្លាប់សន្យាឲ្យមួយខ្ញុំខ្លះពុកធ្លាប់សន្យាថានឹងឲ្យខ្ញុំចូលរៀនធ្វើនំអីចេះចូលឥឡូវមិនបានពុកមកនិយាយថាអត់ធ្លាប់មានពុកអីណាអញ្ចឹងបានគេសោកូនរំលេចចោលហើយចាប់ទុករឿងគ្រប់យ៉ាងគឺជារឿងយុសោកបើកូនធ្វើមិនបានទេកូនចាប់ទុកថាពុកអ្នកនេះស្លាប់ចុះជាតិសម្រាប់សុខុមាលភាពអ្នកនិងមនុស្សជាតិទីស្រឡាញ់របស់អ្នកនៅនៅកន្លែងណាត្រូវងើបនៅកន្លែងនោះមីងនំអីហើយម៉ែអីតាណាម៉ែខ្ញុំគាត់នៅផងហើយមីងហៅម៉ែខ្ញុំមានការអីមែនយើងមកយកលុយយើងការក៏មិនបងដើមក៏មិនបងតាំងដើមតាំងការឆាប់ហៅម៉ែឯងនេះមកជួបយើងឥឡូវនេះភ្លាមមីងហើយម៉ែខ្ញុំគាត់ច្បាក់លុយមីងហ្មងមិនបានខ្ញុំមកដឹងចឹងឯងមិនដឹងយើងដឹងមែនហ៎ម៉ែឯងនេះយកលុយយើងទៅតាំងដុំតាំងដុំបែរជាមិនបានសងយើងសំបីតែ100លុយខ្មែរហើយយើងនេះក៏មិនចង់និយាយជាមួយខ្មែរដែរឆាប់ទៅហៅម៉ែឯងនេះមកជួបយើងឥឡូវនេះភ្លាមប្រយ័ត្នយើងអត់ធ្មត់មិនបានណាមីងតែខ្ញុំមកដឹងថាម៉ែខ្ញុំនៅណាមែនហើយខ្ញុំក៏ដឹងរឿងដែលគាត់ច្បាក់លុយមីងហ្មងដែរមីងហើយគាត់ច្បាក់លុយមីងហ្មងដែរ3លានតាំងដើមតាំងការទាំងអស់10លានម៉ែឯងនេះមិនទាន់បានយកមកសងយើងសំបីតែ100លុយខ្មែរទៅវិញយើងផ្ដាំទៅប្រាប់ម៉ែនឹងឯងផងថាកិច្ចសន្យាខ្ចីលុយយើងមានទាំងអស់ប្រយ័ត្នយើងយកផុតនឹងឯងទាំងពីរនេះទៅស៊ីបាយក្ហមទៅហើយចាញ់មកវិញណាកុំថាខ្លាចយើងឲ្យសោះវិញយើងនឹងទារលុយពួកឯងឲ្យគ្រប់ចំនួនវិញ
ទោះបីជាម៉ែឯងងាប់ទៅនេះក៏យើងកឹះដៃម៉ែឯងនេះយកមកសងលុយយើងឲ្យគ្រប់ចំនួនដែរហើយយកពាក្យយើងនេះទៅផ្ដាំប្រាប់ម៉ែឯងផងទោះបីជាពួកខ្ញុំក្រមែនតែពួកខ្ញុំមិនដែលមានចិត្តកំណត់ចង់ទៅបោកប្រាណណាគេម៉ែខ្ញុំក៏ចាប់លុយមីងមែនចាំខ្ញុំរកសងមីងឲ្យអស់ហើយមីងក៏មិនបាច់ភ័យថាពួកខ្ញុំបោកប្រាណមីងដែរអើយតែដូចពាក្យឯងនេះនិយាយក៏និយាយរួចតែដូចមាត់ដូចជាម៉ែឯងនិយាយអញ្ចឹងហើយយើងនេះក៏មិនចង់មកជាប់នៅកន្លែងនឹងដូចគ្នាសុំបីតែផ្ទះឯងហើយយើងផ្ដាំទៅប្រាប់ម៉ែឯងផងឲ្យយកលុយមកសងយើងដណ្ដើមទាំងកាឲ្យគ្រប់ផងពួកឯងយករបស់វាមកអូអូខ្ញុំយកខ្ញុំយកខ្ញុំយកខ្ញុំសួរម៉ែមួយបានអត់ម៉ែមានបានទៅចាប់លុយគេ10លានមែនអត់ម៉ែផឹកមិញគេមកទាញខ្ញុំម៉ែប្រាប់មើលថារឿងនឹងប៉ັດអត់យើងចាប់គេយើងមិនបានចាប់ឯងទេយើងជាម៉ែឯងមិនមែនកូនឯងទេវៃហើយម៉ែចាប់លុយគេធ្វើអីច្រើនមែនម៉ែលុយ10លានណាមែនតិចណាម៉ែផឹកមិញគេមកទាញខ្ញុំពេញផ្សារហ្មងម៉ែយើងជំពាក់គេដីសារយើងជិះក្បាលអស់ឯងឯងនេះមិនចាប់ដឹងស្អីទៀតឯងគិតទេថាឲ្យចង្រៃរបស់ឯងហ្នឹងវាមានលទ្ធភាពចិញ្ចឹមឯងយើងតាមចៃលុយគេទៅក្បាលពួកឯងរស់បានមកដល់សប្ដថ្ងៃនេះឯងកុំមកធ្វើជាមនុស្សល្អខ្លាំងខ្លាយទាំងតែឯងនេះមិនដែលបានជួយស្អីយើងបន្តិចសោះណាសំដីបែបនេះហ៎បានជាសម្ដីរបស់ម៉ែខ្ញុំឯងម៉ែខ្ញុំពីមុនបាត់ទៅណាហើយមិនបានម៉ែខ្លាចទៅជាមនុស្សអញ្ចឹងយ៉ាងម៉េចយើងទោះបីជាយើងធ្វើល្អក៏មិនបានទទួលលទ្ធផលអីល្អដែរសូម្បីតែមេឃដីក៏វាមិននៅខាងយើងដែរបើឯងចង់សម្រេចក្តីសម័យរបស់ឯងឯងចេញពីយើងទៅឯងទៅរកក្តីអ្នកមានទៅក៏មិននៅជាមួយមនុស្សមិនបានការដូចយើងនេះម៉ែខ្ញុំសុំបងណាម៉ែម៉ែជប់ជ័យពាក្យបែបនេះណាហើយជប់ផលសកម្មភាពបែបនេះទៀតជប់ថើខ្លួនឯងជិះចាប់ហួតទៅរឿងអតីតកាលទៀតបានអត់ម៉ែមិនបានបើឯងសាក់មកធូរជាយើងមើលថាជីវិតយើងនេះវាយ៉ាងម៉េចខ្ញុំហើយនឹងម៉ែខុសគ្នាត្រង់ណាអើសិតតែជួបរឿងជិះចាប់ដូចគ្នាហើយក៏ហួរនៅក្រោមបបខ្មៅដូចគ្នាហេតុអីបានជាបានមិនប្រមបបងចោលរឿងអតីតកាលដែលអត់ល្អហើយដល់លែងខ្លួនឯងណាម៉ែម៉ែអាចពិបាកចិត្តហើយម៉ែក៏អាចបោះបង់អីទាំងអស់តែម៉ែអត់អាចបោះបង់ខ្លួនឯងបានទេណាម៉ែពពកខ្មៅតិចទៀតទៅពីកងតែឆ្លាស់ទៅវិញឯងឥឡូវនេះយើងកើតຕົកតែតិចទៀតណាយើងកងតែនឹងសុខចិត្តហេតុអីបានជាយើងត្រូវតែបន្តកើតຕົករហូតដល់ភ្លេចខ្លួនឯងហ៎ម៉ែបើឯងធ្វើបានចាំមិននិយាយប្រាប់យើងចាញ់យើងត្រូវការដេកហើយបើឯងចិត្តល្អណាជួយរកលុយមកសងជំនុំយើងផងអូ
ើមចេញពីក្តីសម័យមួយដែលចិត្តរលត់ព្រោះតែក្តីស្រឡាញ់ចង់ខ្លាចជាអ្នកធ្វើនំតែជីវិតដូចជាមិនហើយទោះអ្វីៗវាមិនដូចយើងក្រងទុកអញ្ចឹងក៏ខ្ញុំមិនអាចបោះបង់បានដែរខ្ញុំត្រូវតែសាកល្បងទោះជាជំហានដំបូងបានខ្លីក៏ដោយតែខ្ញុំចង់ធ្វើដំណើរទៅហូវីខ្ញុំអត់អាចបោះបង់បានទេខ្ញុំបើមានគោលដៅបន្តខ្ញុំបើដួលហើយត្រូវក្រោកឈរមួយដំណក់ដង្ហើមនៃការខំប្រឹងតស៊ូខ្លួនឯង